ព្រះគុណអើយសូមមេត្តាសំដែងព្រះធម៌មីប្រងទេងស្នាដល់មនុស្សសត្វបាត់សត្វងងឹតណាស់មិនច្បាំងផ្លូវអារហ័តជាយាមតាមប្រតិបត្តិនឹងកំចាត់ចាំងកងទុកមនុស្សសត្វផងនេះនេះមានអវិជ្ជាពលគឺលិមុខដូចដីធូលីភួងរឹងរាំងមុខលុងសពសាយហេតុតែមានមហង្និវរណងធម៌ទាំងឡាយបិទបាំងសន្តានកាយវងវែងឆ្ងាយពីត្រៃលៀងនឹងរកលោកណាមួយឲ្យមកជួយស្រាយអន្ទាំងមានតែព្រះអរិយនោះលោកជាងច្បាំងស្រាយបានហេតុនេះសូមព្រះអង្គជួយស្រោចស្រង់ទ្រង់ប្រងប្រានព្រំខ្ញុំតែងរាប់អានចុងមកកានអារតធានីសូមអនុមោទនាស្ដាប់ព្រះអង្គសម្ដែងធម៌ទេសនាសូមអនុមោទនាយកផលបុណ្យបុណ្យកឋិនយើងទាំងអស់គ្នាសូមអនុមោទនា នមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈខ្ញុំព្រះករុណាសូមលើកកំបាំងអញ្ជលីនមស្ការក្រាបថ្វាយបង្គំប្រជុំ3នៃបត្រៃរតន៍ដោយសេចក្តីគោរពជ្រះថ្លាដល់ក្រៃលែងខ្ញុំព្រះករុណាសូមនមស្ការក្រាបថ្វាយបង្គំព្រះអង្គគ្រូ សន្តិបាឡោដោយសេចក្តីគោរពកោតក្រែងដល់ពងពោះសូមចម្រើនពរដល់ញោមអាចារ្យបងអាចារ្យញាតិញោមគណៈកម្មការមហាពុទ្ធបរិស័ទណាមួយអន្លើដោយញោមជាអិសរាធិបតីសម័យជាបឋមប្រធាននៃម្ចាស់អង្គកឋិនទានគឺញោមធុចគឹមហែបើជាមួយនឹងឧត្តមស្វាមីដែលគាត់មានជំងឺដែលមិនអាចអញ្ជើញមកបានជាមួយនឹងកូនបង្កើតកូនប្រសាចៅប្រុសចៅស្រីញាតិមិត្តទាំងអស់ដែលបានអញ្ជើញមកដល់ទីនេះដោយសេចក្តីស្រឡាញ់រាប់អានដ៏ជ្រាលជ្រៅបំផុតជាការពិតនៅក្នុងថ្ងៃនេះសាធុសពបរោះផងទាំងឡាយបានដឹងអំពីដំណើរនៃការកកើតនៃពិធីកិច្ចពិធីកម្មក្នុងការបំពេញបុណ្យកុសលក្នុងថ្ងៃនេះថ្ងៃនេះមិនមែនជាបុណ្យអ្វីដទៃក្រៅអំពីបុណ្យកឋិនទាននោះទេញាតិញោមណាពីព្រោះជាកាលទានណាទាននៅក្នុងពុទ្ធព្រះវិន័យជាទានបញ្ញត្តិដែលព្រះសម្មាសម្ពុទ្ធព្រះបរមគ្រូនៃយើងទ្រង់បានពុទ្ធានុញ្ញាតនិងបញ្ញត្តិហើយកថានិទានសោតញាតិញោមមហាពុទ្ធបរិស័ទទាំងឡាយមិនមែនកើតមានតែនៅក្នុងពុទ្ធសម័យកាលនៅក្នុងផតកັບនេះទេគឺរាល់នៃការត្រាស់ដឹងរបស់ព្រះពុទ្ធគ្រប់ព្រះអង្គទាំងអស់នៅក្នុងកັບនីមួយនីមួយតែងតែប្រព្រឹត្តទៅនៃកឋិនទានជាកឋិនកាលជាច្បាប់ជាប្រពៃណីរបស់ព្រះសម្មាសម្ពុទ្ធគ្រប់ព្រះអង្គណាហើយឱកាសនេះជាឱកាសដ៏មហាឡារិកណាជាឱកាសដ៏អស្ចារ្យណាដែលញាតិញោមមហាពុទ្ធបរិស័ទទាំងអស់បានកើតទាន់សាសនាព្រះដ៏មានជោគទោះបីជាមិនបានកើតទាន់ព្រះពុទ្ធអង្គគង់ធរមាននៅក៏បានទាន់សាសនាព្រះជិនស្រីបានទាន់សាសនាព្រះជិនស្រីហើយបានសិក្សាឆ្វេងយល់បានស្ដាប់បានរៀនក៏ដឹងថាជាកម្មមួយដែលកើតមាននៅក្នុងសាសនានេះគឺបុណ្យកឋិនទានណាពីព្រោះបុណ្យកឋិនទានលោកសំដៅនៅក្នុងអត្ថកថាដែលជាពុទ្ធដីកាដែលព្រះសម្មាសម្ពុទ្ធទ្រង់បញ្ញត្តិទុកណាកឋិនហ្នឹងណាញោមហ្នឹងហើយកឋិននេះបើរួមណាបើរួមប្រជុំទៅមានពីរណាគឺរូបធម៌និងនាមធម៌ញាតិញោមហ្នឹងហើយណាកឋិនហ្នឹងណាដែលញាតិញោមបានបំពេញនេះហ្នឹងហើយដោយច្រើនទៅញាតិញោមយល់ហើយពាក្យថាកឋិននេះប៉ុន្តែដោយថ្ងៃនេះដែលជាថ្ងៃមួយញាតិញោមបំពេញបុណ្យកឋិនក៏មានញាតិញោមនៅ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 ស្ទាក់នៅស្ទើមិនតាន់នឹងយល់ច្បាស់ថាកឋិនហ្នឹងបែបណាប៉ុន្តែដោយច្រើនហ្នឹងញាតិញោមយល់ណាដូចជាបងអាចារ្យបានធ្វើវិយោគថាពីខាងដើមណាប្រកបទៅដោយអតិរសអតិន័យនៃខ្លឹមសារហេតុនៃកើតបុណ្យហេតុនៃកើតធម៌នោះមាន3យ៉ាងនោះញោមណាហ្នឹងហើយពីរោះតែអញ្ចឹងអត្តនៅក្នុងដែលជារូបធម៌និងនាមធម៌ដែលនៅក្នុងទី1ហ្នឹងគឺលោកឲ្យឈ្មោះថារស់បានដោយកម្រកឋិនហ្នឹងណាញោមណាកឋិនហ្នឹងរស់បានដោយកម្រណាដោយវកហៈលោកពោលថាកថតេណាកិច្ឆេនៈជីវតេតិកថេណោណាធម្មជាតិណា ណាដែលរស់បានដោយកម្រធម្មជាតិនោះឈ្មោះថាកឋិនញោមកឋិនណាកឋិនៈណាលោកប្រៀបបីដូចជាស្នឹងញោមស្គាល់ស្នឹងទេស្នឹងសម្រាប់យើងបោះចងគោណាញោមយល់ថាចងគោទេធ្លាប់ទេធ្លាប់បោះស្នឹងចងគោនៅតាមវាលស្រែទេឬមួយបោះស្នឹងធ្វើអ្វីមួយយើងដោតចំណាំយើងដោតស្នឹងជុំវិញដោតដើមឈើជុំវិញនៅកន្លែងរបស់ដាំអីណាញោមដាំស្វាយដាំអីហ្នឹងញោមជំរួចណាកាប់ឈើស្រស់ស្រស់ហ្នឹងមកធ្វើជាស្នឹងណាដើមឈើដែលគេកាត់ផ្ដាច់អំពីមែកញោមមានតែដើមឈើឆ្កុយមួយទៅត្រង់អញ្ចឹងហើយគេសម្រួចចុងហើយបោះចូលទៅក្នុងផែនដីហ្នឹងហើយអញ្ចឹងដើមឈើឬមួយមែកឈើដែលបោះចូលទៅក្នុងផែនដីហ្នឹងវាអាចនឹងលូតលាស់បានទេវាអាចនឹងដោះឡើងបានទេអាចនឹងមានប៉ុន្តែកម្រក្រនឹងរស់បានមែនទេអញ្ចឹងហើយបានលោកឲ្យថាកឋិនហ្នឹងរស់បានដោយកម្រណារស់បានដោយកម្រអាហ្នឹងន័យទី1ញោមយល់ទេណាហ្នឹងកឋិនហ្នឹងពិបាកយ៉ាងហ្នឹងណាគុណណាអញ្ចឹងពិបាកអញ្ចឹងមែនណាញោមកឋិនន័យទី2លោកពោសរសើរណាលោកពោសរសើរអំពីជ័យវរទានណាលោកសរសើរអំពីជ័យវរទានហ្នឹងដែលព្រះអរិយបុគ្គលទាំងឡាយមានព្រះសម្មាសម្ពុទ្ធជាដើមលោកតែងតែពោសរសើរណាញោមណាលោកតែងតែពោសរសើរពីព្រោះជាជ័យវរដែលវិសេសវិសាជាងគេណាដែលជាការរួបរួមជាការសង្គ្រោះនៅអានិសង្សណានៅអានិសង្សវាខុសប្លែកពីទានដតីណាញោមណាញោមធ្វើកិច្ចបុណ្យដតីតែញោមធ្វើញោមបានខ្លួនឯងមែនទេណាមែនទេញោមញោមធ្វើបុណ្យផ្សេងញោមធ្វើបុណ្យដតីផ្សេងក្រៅពីកឋិនធ្វើបុណ្យបច្ច័យ4ចែកទានចែកខោអាវជូនរបស់នេះជូនរបស់នោះឬមួយខុសពីកាលទានធ្វើជាពិធីប្រគេនសម្ពុទ្ធចីវរប្រសងដូចគ្នាមែនប៉ុន្តែខុសអំពីកាលទានពេលដែលញោមធ្វើប្រកបដោយហេតុ3យ៉ាងដោយល្អប្រកបដោយយោនិសោមនសិការពេលដែលញោមធ្វើទៅពេលហ្នឹងគឺបានតែអ្នកធ្វើទេបានតែញោមទេណាបើន័យថាបុគ្គលណាសាបព្រោះនៅពូជណារមែងបានផលផ្លែផ្កានៅពូជនោះណាប៉ុន្តែដល់ពេលកឋិនទាននេះជ័យវរទាននេះដែលញោមធ្វើនេះណាវាវិសេសប្លែកត្រង់ថាពេលដែលញោមធ្វើហើយញោមបានអានិសង្ស5ចំណែកប្រសង្ឃដែលជាបណ្ឌិតគិហកៈដែលគង់ចាំព្រះវស្សាមិនដាច់ទទួលអនុមោទនាក្រាក្រងត្រេកអរកឋិនរបស់ញាតិញោមលោកបានអានិសង្សដែរឃើញទេលោកបានអានិសង្ស5ដូចញោមដែរបានដូចគ្នាណាណាបានទាំងបានទាំងបាននិយាយថាបានទាំងការរស់នៅល្អប្រសើរហើយញោមបានដូចគ្នាហ្នឹងលោកឲ្យឈ្មោះថាជាជ័យវរវិសេសវិសេសជាងនៅក្នុងគឺលោកឲ្យឈ្មោះថាជាបញ្ចអានិសង្សេណាអត្តអញ្ញដ្ឋកន្តងណាអតិថ្វាកថេនៈសង្កណហាតៃតេបានសេចក្តីថាធម្មជាតិណាដែលក្រៀកទុកឬសង្គ្រោះនៅអានិសង្សមិនឲ្យឃ្លាតទៅកាន់ទីដតីណាឈ្មោះថាកឋិនឈ្មោះថាកឋិនហ្នឹងណាញោមណាហ្នឹងក្នុងន័យទី2បានសេចក្តីថាវាវិសេសប្លែកត្រង់ថាភិក្ខុអង្គណាដែលគង់ចាំព្រះវស្សានៅទីកន្លែងណាដោយណាព្រះអង្គគ្រូណាសន្តិបាឡោអញ្ចឹងអានិសង្សដែលកើតមាននេះគឺកើតសម្រាប់តែព្រះអង្គឯងដែលជាព្រះអង្គគ្រូតែប៉ុណ្ណោះដែលលោក បានគង់ចាំព្រះភាសាអស់ត្រីមាននៅក្នុងទីវត្តអារាមនោះបើសិនជាអ្នកដតីអង្គដតីភិក្ខុដតីមកទទួលមកអនុមោទនាលោកអត់បានទេអត់អាចមកមានសិទ្ធមកទៅដើមមានសិទ្ធមកចាត់ចែងអត់បានទេណាខុសប្លែកអញ្ចឹងណាញោមហ្នឹងហើយបានលោកឲ្យឈ្មោះថាជាទានចីវរពិសេសណាដែលខុសអំពីកិច្ចអំពីចីវរអំពីទានផ្សេងផ្សេងហ្នឹងហើយញាតិញោមនៅត្រង់ចំណុចនេះបើរំគាយឲ្យជ្រៅបន្តិចទៅទៀតវានឹងឃើញថាផលណាផលដែលញាតិញោមមហាពុទ្ធបរិស័ទទាំងអស់ជាពិសេសគឺញាតិញោមដែលបានធ្វើនៅកឋិននេះលោកឲ្យឈ្មោះថាជាអ្នកបានណាបាននៅអានិសង្ស5ណាបាននៅអានិសង្ស5អានិសង្ស5នេះវាជាផ្នែកមួយណាសម្រាប់ភិក្ខុសម្រាប់បុរសហើយនិងសម្រាប់ស្ត្រីណាញាតិញោមហ្នឹងហើយចុះញាតិញោមជាស្ត្រីហ្នឹងធ្វើកឋិនអញ្ចឹងបានឲ្យសង្ឃមិនទៅណាបើបុរសប្រុសកណាបើបានធ្វើកឋិនជាតិចុងក្រោយបំផុតណាជាតិចុងក្រោយបំផុតរបស់បុរសហ្នឹងណាបើសិនជាមានឧបនិស្ស័យចូលមកបួសនៅក្នុងព្រះពុទ្ធសាសនាកាលណាមានឧបនិស្ស័យខ្ពស់ហើយណាជួបជាមួយនឹងព្រះពុទ្ធអង្គណាមួយណាមានសទ្ធាចង់បួសនៅក្នុងទីពភៈចំពោះមុខនៃព្រះដ៏មានព្រះភិក្ខព្រះដ៏មានព្រះភិក្ខទ្រង់ប្រមាលមើលណាទ្រង់ប្រមាលមើលតើបុរសហ្នឹងណាធ្លាប់ធ្វើកឋិនទេណាធ្លាប់ធ្វើកឋិនទានប្រគេនប្រសពភិក្ខុសង្ឃអង្គណាទេណាប្រមាលមើលអញ្ចឹងណាញោមបើសិនជាប្រមាលមើលទៅអេដូចជាមិនក្នុងសង្សារវដ្តនេះដូចអត់មានដែលឃើញធ្វើកឋិនសោះមិនតិចទេញោមណាមិនតិចទេយើងគិតមើលដំណើរតាច់រង្គត់រហូតដល់បានជួបនឹងព្រះពុទ្ធអត់បានធ្វើកឋិនសោះទេហ្នឹងហើយដល់ពេលលោកប្រមាលមើលទៅអត់ឃើញបានធ្វើកឋិនសោះអញ្ចឹងអត់អាចជាអេហេភិក្ខុបានទេប៉ុន្តែសំណាងបើសិនជាលោកប្រមាលមើលទៅឃើញថាបុរសម្នាក់ហ្នឹងធ្លាប់ធ្វើកឋិនទានពីដើមមកធ្លាប់ធ្វើកឋិនទានពីដើមមកមានឧបនិស្ស័យចង់បួសនៅក្នុងទីប្រភៈនៃបដិមានប្រភេទទ្រង់ប្រមាលមើលថាអូបុរសនេះធ្លាប់ធ្វើកឋិនណាអញ្ចឹងគាត់ថាមានចិត្តចង់បួសអញ្ចឹងព្រះដ៏មានប្រភេទទ្រង់ហៅមកថាអ្នកឯងចូលជាភិក្ខុចោះអេហេភិក្ខុក៏កើតឡើងញោមបើន័យថាអ្នកឯងអាចជាអេហេភិក្ខុបានហើយមកចូលមកបួសទៅគ្រាន់តែប៉ុណ្ណឹងណាញោមគ្រាន់តែប៉ុណ្ណឹងណាគឺរាងកាយរបស់លោកទាំងមូលគឺឧបដឹកឡើងដោយអំណាចនៃបុណ្យតែម្ដងដោយអំណាចនៃផលហ្នឹងកើតមានចំពោះលោកព្រឹបតែម្ដងណាញោមវាមិនមែនជារឿងដែលយើងសិក្សាទៅវាពិតជាស្ញោចមែនតើណាហើយបើសិក្សាឲ្យយល់ស៊ីជម្រៅនៅក្នុងតចំណុចហ្នឹងលុះត្រាតែអ្នកមានសទ្ធាបានជ្រះថ្លាមែនតើបើសទ្ធាមិនមាំទាំទេអត់អាចញ៉ាំងចិត្តឲ្យជ្រះថ្លាបានទេពីព្រោះថាជាអេហេភិក្ខុបានសេចក្តីថាពុកមាត់ពុកចង្ការសក់ទាំងឡាយទាំងអស់រួមទាំងស្បងស្បែកតែជប៉ុនគឺកើតឡើងព្រឹបនៅលើរាងកាយតែម្ដងនៅលើរូបរាងកាយរបស់លោកហើយពុកមាត់ពុកចង្ការសក់ហ្នឹងគឺដាច់ត្រឹមនៅខ្លួនឯងតែម្ដងឃើញអស្ចារ្យទេញោមអស្ចារ្យអស្ចារ្យជ្រះថ្លាទេលុះត្រាតែមានសទ្ធាពិតប្រាកដណាយល់ច្បាស់អំពីផលនឹងពិតប្រាកដទើបអាចញ៉ាំងចិត្តនឹងឲ្យសុបាយបានបើនៅស្ទាក់ស្ទើរនៅរារែកនៅរេរំតាមខ្យល់អានឹងអត់អាចញ៉ាំងចិត្តសុបាយរីករាយនៅក្នុងអានិសង្សដែលកំពុងធ្វើកឋិននឹងបានហ្នឹងជាផ្នែកមួយនៃអានិសង្សកឋិនដែលបុរសទាំងឡាយនារីទាំងឡាយស្ត្រីទាំងឡាយប្រៀបដូចជាបញ្ញពិតកល្យាណីណោះស្ត្រីបានធ្វើបុណ្យកឋិនហ្នឹងរូបល្អណាហ្នឹងហើយប៉ុន្តែលើកឡើងទេមិនមែនចឹងឲ្យជាប់ចម្ពាក់ជាមួយនឹង នឹងទាំងអស់ហ្នឹងទេប៉ុន្តែគ្រាន់តែការឲ្យញ៉ាំងចិត្តឲ្យសបាយឲ្យសទ្ធានៅក្នុងបុណ្យកឋិននឹងកើតមានណាមិនមែនថាអឺសំដែងទៅឲ្យញោមជាប់ជំពាក់ថាអត់ទេឲ្យញោមរំភើបសបាយដោយញាណសម្បយុទ្ធកើតឡើងនៅក្នុងចិត្តណាហើយឲ្យរីករាយមានបៃតិនៅក្នុងហ្នឹងហ្នឹងអញ្ចឹងមានអាការៈអញ្ចឹងញោមដូចជាអ្នកបួសរាប់រយភាសាអញ្ចឹងអន្ទីសគុតសគុំល្អចិត្តខ្លាំងណាណាអេហេភិក្ខុទាំងឡាយណាបួសដោយអំណាចទេរិទ្ធកើតឡើងដោយអំណាចនៃបុណ្យកឋិននៃកឋិនចីវរនេះដែលកើតមានសម្រាប់ញាតិញោមបានធ្វើពីនឹងទៅនេះណាញាតិញោមសុទ្ធតែដាំពូជឯងបរោះទាំងឡាយដាំពូជអេហេភិក្ខុដល់ពេលនារីស្ត្រីទាំងឡាយដាំពូជនៅបញ្ញពិតកល្យាណីណាណានៅបានសេចក្តីថាជាពូជនៃអានិសង្សណាជាពូជនៃអានិសង្សញាតិញោមហ្នឹងហើយអានិសង្ស5របស់ញាតិញោមហ្នឹងគឺទី1លោកឲ្យឈ្មោះថាជាអ្នកមានបញ្ញាញាតិញោមទៅធ្វើកឋិនសោះមានបញ្ញាកើតនោះញោមឆ្ងល់ទេធ្វើកឋិនប្រគេនស្បងស្បែកតែជីវរលោកហើយកើតបញ្ញាកើតណាមិនទៅញោមបញ្ញាលោកឲ្យឈ្មោះតែតតែកើតអំពីសុចេពុលិមែនទេសុអីគេស្ដាប់ចេសុចេពុលិណាគិតសួរហើយនឹងកត់ត្រាទុកនឹងត្រិះរិះពិចារណាមែនទេហើយចុះគាត់ធ្វើជីវរទៀងកើតបញ្ញាយ៉ាងម៉េចទៅបញ្ញាទៅត្រូវហើយណាត្រូវហើយណាបើសិនជាមិនមានសទ្ធាមិនមានបញ្ញាទេធ្វើឋានកើតកើតទេមែនទេជាពូជមួយណាជួយទៅរចនាទៅវិចិត្រនៃកម្មហ្នឹងឲ្យដោះឡើងអញ្ចឹងណាញោមណាគួបផ្សំជាមួយនឹងបានអនុគ្រោះណាយើងធ្វើកឋិននេះណាយើងធ្វើកឋិននេះគឺបានអនុគ្រោះដល់ភិក្ខុសង្ឃនៅក្នុងអានិសង្ស5នោះញោមទី1អាត្មានិយាយពីសង្ឃអានិសង្សរបស់ព្រះសង្ឃសិនណាដល់ភិក្ខុការក្រងសិនទី1ហ្នឹងគឺអាណាមានចារោបានសេចក្តីថាលោកនិមន្តទៅណាមកណាហ្នឹងមិនបាច់ចាំលាភិក្ខុផងគ្នាទេណាកាលដែលមិនទាន់បានទទួលអានិសង្សកឋិនកាលណាដែលមិនលាភិក្ខុផងគ្នាត្រូវអាបត្តិណាត្រូវទោសហ្នឹងហើយហើយបើសិនជាបានទទួលអានិសង្សកឋិនហ្នឹងហើយទី1គឺលោកនាងកិច្ចការលវចាំបាច់អីលោកអាចនិមន្តទៅចេញទីកន្លែងនឹងបានអត់ទៅទោសទេណាប៉ុន្តែគ្រាន់ថាយើងជាការគួរសមនៅក្នុងការរស់នៅយើងតែតែជូនដំណឹងគ្នាជាធម្មតាមែនទេប៉ុន្តែជាទោសមិនមានទេណាមិនមានទេហ្នឹងហើយទី2ណាសមាធិនចារោមានន័យថាសមាធិនចារោមិនណាមិនយកនៅស្បងស្បែកត្រៃជីវរមានសង្ឃេតដីទៅតាមជាប់ទេរយៈពេល5ខែហ្នឹងណា5ខែហ្នឹងរហូតដល់15កាត់ខែប្រគុណណារយៈពេល5ខែហ្នឹងគឺលោកមិនបាច់ចាំស្ពាយនេះញោមស្ពាយថងស្ពាយសង្ឃេតដីណាសង្ឃេតដីអញ្ចឹងណាប៉ុន្តែអាត្មាតាមពិតមិនត្រូវស្ពាយមកព្រោះថាបានហើយអត់សង្ឃកឋិនហ្នឹងប៉ុន្តែជាកិច្ចនៅនេះត្រូវដាក់មកចូលរួមជាទម្លាប់ផងណោះប៉ុន្តែថ្ងៃបើសិនជាដល់រដូវធម្មតាយើងបាច់ដាក់ចេញទេញោមប៉ុណ្ណឹងកាន់តាមខ្លួនមិនដែរញោមស្រួលកាន់ទេស្រួលកាន់ទេព្រោះពេលខ្លះមិនស្រួលទេណាប៉ុន្តែខែត្រជាក់ចេះស្រួលវិញក៏បន្តបានហ្នឹងអញ្ចឹងពេលលោកចេញនិមន្តឆ្ងាយអីមិនបាច់ចាំទេមានតែមកស្បងមានអចីវរមកខ្លួនហ្នឹងទៅស្រួលហើយមិនពិបាករយៈពេល5ខែច្រើនណាស់ណាញោម5ខែយូរណាស់ជិត1ឆ្នាំដែរយូរមែនតើអានិសង្សហ្នឹងល្អមែនតើហើយទី3ចង់ឆាន់អីមិនបាច់ចាំលៀសមាត់ទេលែងលៀសមាត់មកណារយៈពេលចាប់ពីថ្ងៃដែលទទួលអានិសង្សកឋិនហ្នឹងរហូតដល់ថ្ងៃ15កើតហ្នឹងខែប្រគុណណា5ខែអញ្ចឹងចាប់ទទួលអានិសង្សពឹបមកលោកចង់ឆាន់អីហាមាត់ ម៉ាំងម៉ាំងម៉ាំងទៅអត់មានទោសបៃអីទេប៉ុន្តែសិនជាផុតហើយត្រូវមួយម៉ាត់ត្រូវមួយម៉ាត់ត្រូវហ្នឹងហើយមិនសមគួរណាឃើញឃើញអនុគ្រោះហ៎ណាឃើញអនុគ្រោះហ៎ខ្ញុំអនុគ្រោះហ៎ណាអនុគ្រោះណាញោមបើសិនជាយើងគិតត្រង់ចំណុចហ្នឹងណាបើសិនជាអត់មានអានិសង្សកឋិនទេណាបើអត់មានអានិសង្សកឋិនទេលោកពោលពាក្យបើយើងស្ដាប់ទៅពីរោះហ៎ព្រោះហ៎ញោមព្រោះហ៎ចង់គោដុតចង់មាន់ស្ងោចង់ជ្រូកខ្វៃចង់ឆាក្តៅចង់បកងពេលហាក់ពេលពេលខ្លះហាមាត់ទៅអ៊ីហ្នឹងយកមករឹងមាត់ហ្នឹងវាអត់សមណាតាចុះអ្នកប៊ូអីក៏ឃ្លានដល់ប៉ុណ្ណឹងវិញតែគ្រឿងសមុទ្រអីគ្រឿងអានេះឃើញមិនមិនពេលរស់ស្ដាប់ទេញោមណាអាក៏ស្ដាប់ហ្នឹងណាអាហ្នឹង សង្ឃខ្លះហៅអារ៉ាប់ក្រោះទៅគុំ ទៅអារ៉ាប់ក្រោះញោមណារឿងមួយស្អីក្របខ្នុលហ៎ណាក្របខ្នុលហ៎ហ្នឹងដាក់ក្តាមវាដាក់ក្តាមវាដែរណារក្រោះហ្នឹងហើយអញ្ចឹងកាលណាបានទទួលអានិសង្សហ្នឹងហើយលោកអាចពោលបានអត់អត់បញ្ហាអីទេណាសបាយក្នុងការពោលចង់ឆាន់អីគឺបានហ្នឹងប៉ុន្តែផុតពីហ្នឹងហើយរៀងតឹងតិចអញ្ចឹងបានយល់ខ្លះក៏ពវរណាឲ្យអាត្មាកំងចង់ឆាន់អីកាលនោះមិនបានទទួលអានិសង្សកឋិនទេអាត្មាគាត់ថាយឹមហឹមហឹមតែហ្នឹងណាតែពោពោពោប៉ុណ្ណឹងតែបានកំងអត់តែបានកំងទេពោប៉ុន្តែប្រហែលជាចាប់ពីបានអានិសង្សកឋិនហ្នឹងទៅប្រហែលជាអាចកំងខ្លះហើយបើកំងខ្លះហ្នឹងហើយអញ្ចឹងយកយកយកដាវអញ្ញាសឹកមកប្រើម្ដងដូតហូតដាវអញ្ញាសឹកយកមកប្រើណាញោមបើហ្នឹងអូដាវអញ្ញាសឹកញោម តែឃើញក្រាបថ្លៃហ្នឹងគុណជិត1000មួយ បើ ក្តាម អញ្ចឹងហ៎អញ្ចឹងអត់តែបើហ្នឹងហើយអាហ្នឹងទី3ញោមហើយទី4ទុកដាក់នៅស្បង់ស្បែកតែជីវរហ្នឹងគឺអត់បញ្ហាទេញោមណាហ្នឹងហើយហ្នឹងគឺតែប្រសង់ហើយប្រសង់ទៀតទី5ហ្នឹងគឺលៀបសការៈឬមួយចីវរទានដែលកើតមាននៅក្នុងទីកន្លែងវត្តអាវាសនៃភិក្ខុក្រាលក្រងអង្គកឋិនទាននេះគឺគឺកើតមានស្រាប់តែលោកទេណាគឺយើងអត់អាចទៅក្រៅពីសង្ឃរតីអាចទៅយកអីទៅសុំទានអត់បានទេគឺកើតមកគឺលោកមានសិទ្ធិសិទ្ធិគ្រប់យ៉ាងហ្មងលោកចង់ចែកមិនចែកឬមិនចង់អាប់ឡោមិនចង់អាប់ឡោគឺអត់មានបញ្ហាអីទេណាហ្នឹងហើយមានអានិសង្សហ្នឹងល្អមែនតើចេះឲ្យទាញមកវិញទាញមកត្រង់ថាហេតុអីគ្រាន់តែធ្វើចីវរទានសុខមានបញ្ហាញោមឃើញទេណែកម្មខាងដើមណែញោមអានិសង្សរបស់ភិក្ខុនេះ5យ៉ាងនេះជាហេតុជាហេតុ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 ធ្វើឲ្យលោកស្រួលនៅក្នុងការប្រព្រឹត្តឥរិយាបថស្រួលនៅក្នុងការរស់នៅបំពេញនៅកិច្ចការងារអ្វីអ្វីបានល្អប្រសើរធ្វើឲ្យជីវិតរបស់លោកងាយងាយយល់ណាប្រព្រឹត្តទៅជាសុខសម្រាប់ខ្លួនលោកសប្បាយរីករាយនៅក្នុងការបដិបត្តិបែបសមណៈហេតុនេះហើយជាឧបនិស្សយបច្ច័យទៅទំនុកបំរុងឧបត្ថម្ភនៅវិបាកជាផលទៅកើតនៅក្នុងកំណើតនៅក្នុងកំណើតកើតមកគឺកម្មនឹងជួយជំរុញតែម្ដងណាញោមវាជំរុញឲ្យណាជំរុញឲ្យឲ្យឲ្យឆាប់ចាំឲ្យឆាប់ចេះឲ្យឆាប់យល់វាជំរុញយើងស្គាល់គឺស្គាល់កម្មជួយហ៎ណាអានឹងជាហេតុតែញោមជាហេតុហេតុដល់ពេលផលគឺវាទៅជំរុញសត្វហ្នឹងបុគ្គលហ្នឹងឲ្យកើតមកដូចជាមានបញ្ញាហ្នឹងវាវាវាខ្លាំងជាងគេអញ្ចឹងណាញោមល្អជាងគេអញ្ចឹងណាហ្នឹងហើយល្អពិសេសជាងគេអញ្ចឹងណាបើន័យថាបុគ្គលដែលបានធ្វើកថាហ្នឹង អានកើតនៅក្នុងជាតិណាណាហ្នឹងគឺគឺបញ្ញាហ្នឹងគឺវាដោះឡើងគឺឆាប់ឆាប់ចាប់បានឆាប់យល់រាក់ជ្រៅកិច្ចកអ្វីអ្វីទាំងអស់គឺគឺលឿនជាងគេលឿនជាងអ្នកដែលមិនបានបំពេញបុណ្យខាងដើមនេះឃើញទេនេះជាហេតុណាញោមហេតុដែលធ្វើឲ្យព្រះភិក្ខុសង្ឃដែលគង់ចាំព្រះប្រសាទទួលអនុមោទនាក្រាលក្រងនេះជួយជាជំរុញផងគួបផ្សំជាមួយនឹងយើងមានបញ្ញាស្រាប់ហើយបានធ្វើកឋិនបានមែនទេញោមហ្នឹងហើយគួបផ្សំនឹងយើងមានបញ្ញាពូជនឹងស្រាប់ហើយអញ្ចឹងណាអីវាមិនលឿនមែនទេមិនលឿនទេទៅទៅតន់មនុស្សដែលមានកម្លាំងស្រាប់ហើយស្រាប់តែមានវត្ថុអ្វីមួយរុញពីក្រោយឲ្យវាឲ្យឲ្យវាឲ្យឲ្យវាទៅមុខទៀតណាមិនលឿនញោមហើយយកកូនក្មេងទៅអាយុ3 4ឆ្នាំទៅបណ្ដាំងជាមួយមនុស្សមានកម្លាំងខ្លាំងហើយហើយមានមានជំនួយរស័លរុញពីក្រោមទៀតមើលណាហ្នឹងវាវាអញ្ចឹងណាញោមអាហ្នឹងចង់បញ្ជាក់ថានេះជាអានិសង្សនិសង្សហ្នឹងហើយញោមហ្នឹងទី1ទី2ណាទី2គឺរូបល្អណាអ្នកដែលធ្វើបុណ្យកឋិនទានគឺរូបល្អញោមរូបហ្នឹងរូបសំរូបសំរៀមសំត្រង់ណាហ្នឹងណាស្គាល់រូបល្អហ៎ស្គាល់ទេរូបល្អមិនត្រឹមតែរូបល្អទេសម្បុរល្អទៀតឃើញទេអាហ្នឹងទី1មានបញ្ញាទី2រូបល្អទី3មិនត្រឹមតែរូបល្អទេសម្បុរល្អទៀតណោះញោមមិនត្រឹមតែមានរូបល្អសម្បុរល្អទេត្រង់ទ្រាយល្អទៀតណោះឃើញទេទី3ត្រង់ទ្រាយល្អទៀតណោះត្រង់ទ្រាយល្អទៀតណាអញ្ចឹងគឺស្ត្រីបរោះហ្នឹងគឺល្អមែនតើណាញោមណាគួរជាទីពេចពើរមើលមើលសម្បើមអញ្ចឹងទៅណាមិនមិនស៊ីជម្រៅនៅក្នុងហ្នឹងទេប៉ុន្តែចង់បញ្ជាក់ថាជារូបល្អណាបានន័យថាសមណាស់ណាគឺតាំងពីចុងជើងរហូតដល់ចុងសក់ហ្នឹងគឺសមណាស់បរោះសមជាបរោះតែហ្មងណាស្ត្រីសមជាស្ត្រីពេញលក្ខណៈតែហ្មងណាណាមិនបាច់ចាំប្រើអីមួយជំនួយទេគឺអត់ចាំទេណាគឺបុណ្យនឹងវារចនាបែបហ្នឹងតែម្ដងខ្ញុំឧបដឹកឲ្យនៅក្នុងកំណើតសម្រាប់បុគ្គលនឹងបែបហ្នឹងតែម្ដងនេះអានិសង្សណាអានិសង្សជំរុញទៅទំនុកបំរុងទៅឧបត្ថម្ភរចនានៃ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 រូបហ្នឹងឲ្យល្អប្លែកពីគេតែម្ដងប្លែកពីគេតែម្ដងញោមនឹងទីចុងក្រោយហ្នឹងគឺបានជាបរិជាអញ្ចឹងទៅណាបរោះស្ត្រីបានជាអគ្គមហេសីអញ្ចឹងទៅជាស្ដេចប្រពន្ធនៃស្ដេចចក្រពត្តិអញ្ចឹងទៅណាញោមណាឬប្រកបដោយបញ្ញពិតកល្យាណីណាអញ្ចឹងនេះជាលក្ខណៈនៃអានិសង្សណានៃអានិសង្សហើយត្រង់ថាកិច្ចព្រះវិន័យនោះថាមិនបានលើកឡើងមកទេពីព្រោះជាកិច្ចរបស់ព្រះសង្ឃលោកដឹងណាលោកដឹងមិនបាច់ចាំលើកឡើងទេតាមហ្នឹងអញ្ចឹងគ្រាន់តែលើកឡើងអំពីញាតិញោមជាពុទ្ធបរិស័ទតែប៉ុណ្ណឹងព្រោះដើម្បីបញ្ជាក់ថាហេតុអីបានជាលោកថាធ្វើបុណ្យកឋិនហ្នឹងវាវាបិទអបាយភូមិទៅទៀតនោះញោមមិនត្រឹមធម្មតាទេណាមិនត្រឹមថាបិទអបាយភូមិហ្នឹងរាប់រាប់រាប់អនេកអនន្តទៅទៀតហ្នឹងណាហ្នឹងហើយញោមពីព្រោះពាក្យហ្នឹងដូចជាមានបើយើងនិយាយពាក្យសម័យគឺថាវាមានដាវអញ្ញាសឹកឬមួយយើងអាចនិយាយមួយទៀតថាដូចជាចងក្រៀកណាចងក្រៀកនៅចិត្តវិញ្ញាណណាញោមបើន័យថាចងក្រៀកនៅនៅជីវនចិត្តណាបានសេចក្តីថាមនុស្សយើងពេលតែចិត្តស្លាប់ពេលតែចិត្តស្លាប់គឺនៅសល់តែចិត្តមួយឯងគឺសម្រាប់រាវរោគរោគនៅអារម្មណ៍រោគនៅនិមិត្តរោគនៅភពរោគនៅកំណើតបើសិនជាចិត្ត ចុងក្រោយរៀបនឹងស្លាប់ហ្នឹងចិត្តចុងក្រោយរៀបនឹងស្លាប់ហ្នឹងញោមធម្មតាចិត្តរបស់យើងមុននឹងចាប់យកកំណើតនៅភពថ្មីលោកប្រៀបធៀបឲ្យដូចជាសត្វដង្កូវបាក់ខ្នងខ្ញុំស្គាល់ទេដង្កូវបាក់ខ្នងអញ្ចឹងមុននឹងវាឈោងចាប់យកនៅទីមួយទៀតគឺវាងើយមែនទេវាងើយមុខអញ្ចឹងដល់ពេលវាប៉ះពឹបហើយវាប្លែកឲ្យពឹបតែម្ដងប្លែកអាជើងក្រោយទៅតោងពឹបតែម្ដងអញ្ចឹងមនុស្សពេលចិត្តស្លាប់គឺទៅសល់តែចិត្តមួយឯងចិត្តពេលហ្នឹងបើសិនជាកម្មណាមានអំណាចឲ្យផលជានិមិត្តណាឃើញនឹងអញ្ចឹងបានមនុស្សខ្លះស្លាប់រាយមាយណាញោមស្លាប់ទៅលវើលវាស្លាប់ទៅចិត្តអត់នឹងណាអញ្ចឹងកាលណាឃើញល្អទៅកើតទីល្អកាលណាឃើញអាក្រក់ទៅកើតទីអាក្រក់ណាប៉ុន្តែចំពោះបុគ្គលដែលបានធ្វើបុណ្យកឋិនណាគឺលោកឲ្យចងក្រៀកនៅចិត្តរបស់បុគ្គលហ្នឹងមិនឲ្យនឹកឃើញអំពើអបាយភូមិទេមិននឹកឃើញរឿងអាក្រក់ទេវាក្រៀកអញ្ចឹងអានិសង្សវាក្រៀកចិត្តដូចជាក្រៀកអានិសង្សរបស់ដូចជាក្រៀករបស់អានិសង្សរបស់វិខុក្រាលក្រងអញ្ចឹងណាតើតែវិខុក្រាលក្រងហ្នឹងគង់ចាំប្រឹក្សានៅទីហ្នឹង3ខែមិនដាច់តើតែវិខុទៀតណាក្រាលក្រងតាមវិន័យតាមក្រឹតក្រមនៃពុទ្ធបញ្ញត្តិនឹងបានត្រឹមត្រូវទៀតណាទើបឡើងជាអានិសង្សកឋិនបានទើបបានផល្លាអានិសង្សបានឃើញទេឃើញក្រៀកយកឃើញក្រៀកឯងក្រៀកនៅអានិសង្សមិនឲ្យទៅកាន់ទីដទៃត្រង់អាក្រៀកនេះហើយវាជាហេតុបច្ច័យទៅទៅទៅអីទៅក្រៀកចិត្តរបស់បុគ្គលណាទៅឃុំក្រងណាដូចជាអីខ្ញុំដូចជាសម័យបច្ចុប្បន្នគេមានអាសម័យ software គេណាណា software ហ្នឹងគេមានអាប្រព័ន្ធ virus វាមួយចំនួនហ្នឹងគឺវាមានកម្មវិធីសម្រាប់ protect សម្រាប់ការពារទៅហ្មងអញ្ចឹងអត់អាចទោះបីជាមាន virus ខ្លាំងជាងជាងជាងអា security ហ្នឹងក៏ដោយកាលណាដែលមាន security ជា virus ចូលទៅក្នុង system នៃការកម្ចាត់នៃមេរោគគឺខួរក្បាលហ្នឹងគឺអត់បានទេពីព្រោះវាមានប្រព័ន្ធការពារមួយដ៏រឹងមាំណាមែនទេណាព្រោះ security ហ្នឹងគឺការពាររឹងមាំអញ្ចឹង virus ល្មមអត់អាចទៅកម្ចាត់បានទេអត់អាចចូលបានទេអញ្ចឹងអានិសង្សហ្នឹងខ្ញុំយល់ទេអានិសង្សហ្នឹងវាទៅជួយក្រៀកទៅ protect ទៅការពារណាទៅក្រៀកចិត្តរបស់បុគ្គលហ្នឹងមិនឲ្យរវើរវាយទោះបីចង់រវើរវាយក៏មិនអាចទៅរវើរវាយបានដែរពីព្រោះមានហេតុពីខាងដើមជួយសម្រាប់ទៅទំនុកបំរុងកុំឲ្យចិត្តហ្នឹងរវើរវាយទៅនិមិត្តអាក្រក់ទៅភពអាក្រក់ទៅកំណើតអាក្រក់អញ្ចឹងកាលណាការពារឲ្យចិត្តនឹងល្អហើយនឹងចិត្តនឹងនឹងនឹកឃើញតែរឿងល្អល្អនោះនឹកឃើញរឿងធ្វើទាននឹកឃើញរឿងរក្សាសិលនឹកឃើញរឿងចម្រើនភាវនានឹកឃើញរឿងតាមអំពើបុណ្យកុសលកាលណានឹកឃើញហើយចិត្តសប្បាយហ៎កាលណាចិត្តសប្បាយហើយចិត្តទៅតោងយកអីចិត្តតោងយកនៅនិមិត្តល្អទៅកើតនៅក្នុងកាលណានិមិត្តល្អហើយទៅកើតនៅក្នុងកណ្ដាលល្អមែនទេញោមមានមនុស្សនឹងឋានសួគ៌នេះចង់បញ្ជាក់ថាជាអានិសង្សវាមិនមែនជារឿងឆាកកំប្លែងហើយវាក៏មិនមែនជារឿងរឿងរឿងប្រឌិតដើម្បីលើកឡើងថាវាមិនដែលអ្វីមានហេតុបច្ច័យគ្រប់គ្រាន់ជាគូរបស់វាណាញោមណាដូចថាលើកឡើងអំពីប្រព័ន្ធនៃ software វាអញ្ចឹងវាមានរបស់វាណាញោមប្រព័ន្ធ software វាមាន security ការពារវាមានអញ្ចឹងមែនណាណាអត់អាចឲ្យ virus ដទៃទៅចូលបានទេអញ្ចឹងជីវិតដំណើររបស់សត្វហ្នឹងក៏មានប្រព័ន្ធនៃហេតុបច្ច័យមួយដែរសម្រាប់ការពារនៃវិបាក នៃជុតិនៃជុតិរបស់កំណើតរបស់សត្វហ្នឹងគឺអីគឺបុណ្យកឋិនហ្នឹងហើយហ្នឹងហើយពីព្រោះអំណាចនៃបុគ្គលដែលបានធ្វើបុណ្យកឋិនហ្នឹងគឺមានអំណាចបែបហ្នឹងណាញោមណាអំណាចបែបហ្នឹងណាមិនដែរញោមយល់ទេអ่ะអាចអាចអាចគិតថាសบายទេពេលញោមធ្វើបុណ្យកឋិនអញ្ចឹងសบายទេដល់ពេលទទួលបានអានិសង្សល្អអញ្ចឹងគួរជាទីរីករាយគួរទីសบายទេសบายមែនតើណាណាសบายព្រោះកាលណាញោមយល់ច្បាស់បែបហ្នឹងណាសบายណាសบายមែនតើណាអញ្ចឹងហើយបានឃើញញាតិញោមគ្រប់គ្នាថតរូបអាត្មាអង្គុយសើចអង្គុយសบายសบายចិត្តអត់តាណាសบายចិត្តហ្នឹងញោមឃើញញោមអង្គុយថតអង្គុយហ្នឹងអាត្មាអង្គុយសើចតែឯងតាអង្គុយញញឹមព្រោះសบายរីករាយណាសบายរីករាយសบายរីករាយឃើញតែញាតិញោមបំពេញសេចក្តីល្អហើយចេះចែកសេចក្តីល្អហ្នឹងបន្តទៅឲ្យអ្នកដទៃបានដឹងបានឃើញទៀតឃើញទេមិនត្រឹមតែឲ្យខ្លួនឯងសប្បាយតែរង្វង់ខ្លួនឯងប្រមាណអ្នកនៅក្នុងទីវត្តអឺ B ខ្មែរ BC យើងហ្នឹងទេអញ្ចឹងចែកសេចក្តីល្អនេះសេចក្តីសប្បាយនេះទៅកាន់អ្នកដទៃឲ្យសប្បាយជាមួយយើងឲ្យអនុមោទនាបត្តានុមោទនាប្រយ័ត្នបុណ្យបុណ្យកើតឡើងដោយការទទួលត្រេកអរអំពីការចែករំលែកនៅបុណ្យហ្នឹងឃើញសប្បាយហ្នឹងដែលដែលដែលជាហេតុជាអានិសង្សណាសូមអនុមោទនាប៉ុណ្ណឹងចាស់ញោមណាណាមិនបានទេវែងឆ្ងាយទេសង្ឃឹមថាញាតិញោមអាចស្ដាប់បានហើយអាចយល់អំពីបុណ្យខណ្ឌទានដែលញាតិញោមបានបំពេញហ្នឹងហើយសង្ឃឹមថាធ្វើហើយហ្នឹងសប្បាយរហូតញោមណាហ្នឹងហើយសប្បាយរហូតទៅដល់ណាសប្បាយណោះជាពិសេសញោមណាញោមញោមញោមធុចណាធុចកំហែហ្នឹងហើយញោមធុចកំហែបងហើយនឹងញាតិញោមទាំងអស់ហ្នឹងមិនអាត្មាទេអង្គនេះដូចជាកម្មជើងដូចជានិយាយតែញោមធុចកំហែហ្នឹងតើអត់ទេទាំងអស់គ្នាញោមណាហ្នឹងហើយទាំងអស់គ្នាបងសប្បាយណូកង់ដូចគ្នាដែរអញ្ចឹងដល់អូហ្នឹងហើយកង់ក៏សប្បាយដូចគ្នាណាទោះបីជាមិនបានមកមែនប៉ុន្តែឃើញឃើញឃើញកម្មវិធីអញ្ចឹងសប្បាយហ៎សប្បាយហើយទៅដល់វិញណាញោមបងប្រុសបងស្រីទៅដល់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 ផ្ទះហើយណាអោប៉ាប៉ាអោស្វាមីអូបងអើយប៉ាអើយលេកូនបានធ្វើបុណ្យកឋិនណាជូនបុណ្យប៉ាផងណាសប្បាយណាហ្នឹងហើយសប្បាយអាហ្នឹងជាជាជាបុណ្យណាញោមណាសូមអនុមោទនាអញ្ចឹងការសម្ដែងនៅពធទេសនាកុសលមោមកចោលតែប៉ុណ្ណេះឯងអេវ៉ាំងសាធុសាធុសាធុក្រន់តែបានលឺធម៌ទេសនាខ្ញុំព្រះករុណារីករាយក្រៃប៉ុន្តែព្រះអង្គសង្ខេបខ្លីតែមានអត្ថន័យខ្លឹមសារណាំងគិតចង់អង្គវព្រះគុណណើយតែគុំហ៊ានឡើយណាអង្គម្ចាស់ពីរួងអ្វីម្លេះចាំជាងច្បាំងតាមពុទ្ធដីកាព្រះពុទ្ធមែ អង្គអោព្រះគុណព្រះករុណាសាវំសង្ស្រាដ៏ប្រណិតវែកញែកសាច់ធំដល់ពីចិត្តបញ្ហាជីវិតរបស់សត្វព្រះធម៌ប្រៀបដូចជាអាជ្ញារមែងកាប់ឆ្កាវាយកំចាត់គេលែងតណ្ហាវីនាងបាត់រសាយរសាត់ប្រត់ពីចិត្តសាធុសាធុព្រះគុណណៃឥឡូវចប់ហើយសោកស្ដាយពិនអវាទព្រះពុទ្ធសញ្ញំសញ្ចរិនឲ្យចេញអាណិតគិតមេត្តាមានចិត្តអំភ័យសណ្ដោងបានលើកលែងទុំសត្វនេះនេះនេះហើយអំណាចនៃសន្តិយល់ព្រះធម្មាពីរួងណាំងខ្ញុំសូមសមាទានរតនត្រ័យទីពឹងរាល់ថ្ងៃយ៉ាងច្បងច្បាំងរះថ្មីដោយជីវិតកិនប្រកាំងជាកូនចៅព្រះលងអវសានសូមអនុមោទនាលោកយាយលោកតាបានស្ដាប់ព្រះធម៌ទេសនាតែងកើតប្រាជ្ញាគ្រប់គ្រប់គ្នាសូមអនុមោទនា សាធុ ទោះឯណាដែលខ្ញុំព្រះករុណាធ្វើឲ្យភ្លៀងភ្លាត់ហើយក្នុងព្រះពុទ្ធជាម្ចាស់ សូមព្រះពុទ្ធជាម្ចាស់អត់នៅទូនោះដល់ខ្ញុំព្រះករុណាទោះឯណា ដែលខ្ញុំ ព្រះករុណាធ្វើឲ្យភ្លៀងភ្លាត់ហើយក្នុងព្រះធម៌ជាម្ចាស់សូមព្រះធម៌ជាម្ចាស់អត់នៅទូនោះដល់ខ្ញុំព្រះករុណាទោះឯណាដែលខ្ញុំ ព្រះករុណា ធ្វើឲ្យភ្លាំងភ្លានហើយក្នុងព្រះសង្ឃជាម្ចាស់សូមព្រះសង្ឃជាម្ចាស់អត់នៅទូនោះដល់ខ្ញុំ ព្រះ ព្រះ ក ករុ រុណា ណា សូមអនុមោទនា សាធុសាធុ ចឹងសូមគៀបជ្រាបចំពោះបងប្អូនប្រជាពុទ្ធាបរិស័ទទាំងអស់គឺបច្ច័យទេសនាបាន175ដុល្លារជាងនៅខ្វះតែ25ដុល្លារទៀត200ជាងនឹងមានអូចុងសាធុ25ដុល្លារគ្រប់200ចឹងសូមអនុមោទនាបាទសូមអ្នកជននេះឲ្យបន្តិចបងស្រីបាទហើយបន្តមកនេះក៏សូមទានជ្រាបប្រជាពុទ្ធបរិស័ទយើងទាំងអស់គឺមិនមិនបានបញ្ចៅឈ្មោះលោកវ៉េនទ្រីគឺនឹងភរិយាដែលបានរួមត្រៃជាមួយលោកយាយគឹមហែមួយត្រៃពេញហ្មងជាងសូមអនុមោទនាបុណ្យកថាសូមអនុមោទនាហើយមានបងប្រុសខាងនោះទើបទៅអញ្ជើញមកនឹងគ្រួសារឈ្មោះអីខ្ញុំចង់ភ្លេចបានយូរពេកក្រោយជួបគ្នាបាទបងសឿនហើយខាងគ្រួសារស្អីសានឡាបាទបងសឿនឡាអញ្ចឹងហ៎បាទអញ្ចឹងយើងអនុមោទនាថ្ងៃនេះបានមកបុណ្យកថាយើងសូមត្រេកអរសូមអនុមោទនាបាទហើយបន្តមកទៀតយើងសូមតាំងចិត្តដើម្បីវេបច្ច័យ4ទៅដល់ព្រះសង្ឃព្រះអង្គដែលបានទេសនាបាទបច្ច័យ4នេះសូមមានកាន់បច្ច័យឡើងបាទយើងសូមតាំងចិត្តទាំងអស់គ្នាដោយតទៅសូមអនុមោទនា นะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตสัมมาสัมพุทธัสสะបបិទ្ធប្រកាសណាដល់ចម្រើនហើយយើងខ្ញុំទាំងឡាយបានតម្កល់ទុកនៅបច្ច័យទាំងឡាយ4នេះមកតម្កល់ទីនេះហើយយើងខ្ញុំទាំងឡាយសូមវេននៅបច្ច័យទាំងឡាយ4នេះទៅដល់ព្រះអង្គសូមព្រះអង្គទទួលយកដើម្បីជាសេចក្តីចម្រើនដើម្បីជាប្រយោជន៍ដើម្បីជាសេចក្តីសុខដល់យើងខ្ញុំទាំងអស់គ្នាផងអង្ការជាងវែងទៅផងអវិរៈពីរដងផងអវិរៈ3ដងផងសាធុសាធុជីមានជីពីគេ សូមអនុមោទនាសូមអនុមោទនាត្រេកអរក្នុងការបំពេញបុណ្យកឋិនទានសូមអនុមោទនាអញ្ចឹងពិសីថាចូលរួមជាមួយញោមស្រីដែរសូមចូលរួមដើម្បីទុកដាក់សម្រាប់ការកសាងញោមណាអញ្ចឹងសូមញោមទទួលអនុមោទនាត្រេកអរទាំងអស់គ្នាញោមសូមអនុមោទនាអនិច្ចាវតសង្ខារាឧបាទវយធម្មិណោឧបចេត្វានិរឆន្ទទេសង្វោបសមោសុខោអចិរង្វតយង្កាយោបតវងអតិសេសតិឈុតោអបេតវិញ្ញាណោនិរថੰវកលង្ករੰសូមផលជ្រះថ្លាក្នុងព្រះរតនត្រ័យនៃផលនេះចូលជាផលសម្រាប់ចូលជាផលសម្រាប់ចូលជាផលសម្រាប់ សាធុសាធុសាធុយ៉ាងកេញជាកុសលកម្មងកាតាបង្កិរិយាមមកាយនវាចាំសកតាំកតាំយេសតាសញ្ញណោអតយេចសតាសញ្ញណោកតាំបញ្ញបលំមៃហੰភវន្តតេយេតាំកតាំសវិទិតាំតនੰបញ្ញបលំមយាយេចតាតនជានੰអន្តវានិវេតយំសាពេលោកកម្មយេសតាជីវੰរហេតកម្មនញ្ញងបច្ចនੰសាពេលផន្តមមចេតសាទេសាធុសាធុ គឺសូមត្រេកអរយ៉ាងក្រៃលែងចំពោះបងប្អូនទាំងអស់។